បាទយើងមើលទៅសាច់របស់កាស៊ីមបាសាច់ដុំបាទទាត់ស្ដាំរបស់កាស៊ីមបាទាត់ស្ដាំរបស់កាស៊ីមបាអូជង្គង់របស់លនបញ្ញាជង្គង់របស់បញ្ញាទៅហើយកាស៊ីមបាជង្គង់ថែមទៀតជង្គង់ថែមទៀតរបស់បញ្ញាកែងរបស់កាស៊ីមបាកែងរបស់កាស៊ីមបាកាស៊ីមបាលែងបាយហើយអញ្ញាកដាល One រាប់ទៅលើកាស៊ីមបាអូយបាទសុកចិត្តមិនដួលណាកាស៊ីមបាអញ្ញាកដាលរាប់ 7 8 boom boom បាទ បន្តការប្រកួត បន្តការប្រកួតកាស៊ីមបានេះមែនបាទក្រានេះមិនរឹងទេបាទគឺស្វិតបាទបើរឹងវាយទៅអាចបែកអាចដួលបាទតែស្វិតវាយទៅមិនងាយបែកបាទតែសុកចិត្តឈរអញ្ញាកដាលរាប់កែងឆ្វេងបាទរបស់បញ្ញាទៀតរយបាទជង្គង់បាទមករាប់នេះគាត់គាត់ថាប្រមូលធម្មពលប្រមូលស្មារតីមកវិញវាយស្ដាំបាទរបស់កាស៊ីមបាទបាទបំបីទៀតពីលោកអញ្ញាកដាលធាក់ជួយមួយជើងរបស់លនបញ្ញាធាក់ស្ដាំរបស់លនបញ្ញាធាក់ស្ដាំរបស់លនបញ្ញាស្ដាំបញ្ញាទាត់ឆ្វេងធាក់មួយជើងទៀតរបស់បញ្ញា ចាប់ទឹកទី3 and a final round បាទចប់ទឹកទី3ទៅហើយបាទទឹកផ្ដាច់ព្រាត់បាទដាច់បាត់ហើយមកមើលតាមជ័យជំនះនេះបាទសម្រាប់បញ្ញាមិនសង្ស័យមិនស្ទាក់ស្ទើរទេព្រោះថាទឹកទី3នេះបញ្ញាធ្វើបានល្អដាក់ចំចំបាទទៅលើកាស៊ីមបាតាមរយៈរូបភាពនេះកាស៊ីមបាមិនមែនថាគាត់វាយមិនត្រូវបញ្ញាទេគាត់ត្រូវដែរប៉ុន្តែបើប្រៀបនឹងបញ្ញាវាយចូលគាត់គឺច្រើនជាងហើយចំជាងហើយល្អជាងបាទរហូតបាទទៅធ្វើឲ្យកាស៊ីមបាត្រូវញ៉ាកដារាប់យើងមើលជង្គង់បញ្ញាបាទដាក់ពេញពេញតែម្ដងកាស៊ីមបាគាត់វាយត្រូវត្រូវហើយបាទតែដូចបានជម្រាបជូនមកអូននោះបាទក្បាច់នឹងទម្ងន់របស់កាស៊ីមបាហាក់បីដូចជាស្រាលពេកបាទកន្លែងនេះហើយដែលកាស៊ីមបាកាំងស្ដុបអាញាកដារាប់តែម្ដងបាទ ឆ្លងកាត់ការប្រកួតពេញ3ទឹកនៅលើសង្វៀនយ៉ាងស្វិតស្វាញជាជំនះបានទៅលើបង្គោលក្រហមលន់បញ្ញាអ្នកបង្គោលខៀវដោយបន្ទូ